ហើយឈប់អញញ៉ៃញ៉ៃខ្ញុំទៀត មនុស្សស្រីណាមិនមែនសម្រាប់ស្រេចដាក់វាយដំច្រំធាក់ទេតែគឺសម្រាប់ស្រឡាញ់ថ្នាក់ថ្នមជាពិសេសនោះគឺជញ្ជក់មាត់ អើហើយកូនឯងស្រឡាញ់គេហ្នឹងហើយកូនឯងយកទៅប្រុសបោកហ្នឹងកូនកូនឯងមិនស្អាតហ្នឹងគេបោកយកលុយកូនហើយមានលុយញ៉ាលុយឲ្យអីចាយណោកូនថ្ងៃនៅស្រុកអូឲ្យឈឺឈឺម្ដងម្ដងមានលុយទៅពេទ្យទេកូនកុំងប់នឹងប្រុសពេក ខ្ញុំអត់ចង់បានសលេងប៉ុណ្ណោយទេខ្ញុំចង់បានសលេងក្រែអំបញ្ញមិញ អីវ៉ាអូនកុំឆ្លក់បង្វេជាមួយបងបានទេអូនប្រច័នបងស្រឡាញ់បងទៅលើហើយរហូតដល់បងធ្វើអីលែងបានអូនចង់ឃើញការស្រឡាញ់របស់អូននេះមកបំផ្លាញគ្រួសាររបស់យើងឲ្យវិនិច្ឆ័យហិនហើយមែនទេ អេអានរក់ឯងនិយាយបែបនេះមើលងាយយើងហើយឯងគិតថាយើងមនុស្សចង្រៃស្រឡាញ់គេហើយលលាយគេគ្រប់គ្នា អីវ៉ាទោះបីជាខឹងគ្នាយ៉ាងណាក៏ដោយអូនកុំប្រើសម្លេងប្រុសអូនប្រើសម្លេងមនុស្សស្រីវិញមក អើយអូនស្រឡាញ់បង ត្រូវហើយពួកយើងជាប្តីប្រពន្ធចាននឹងរាវតែតែប៉ះតែកិច្ចយើងមិនអាចឆ្លោះគ្នាបានយូរទេ ប្តីសម្លាញ់ ងៀប បី ឡើងមក អូនណា អើយតោះមិនទៅឆាប់ខឹងម្លេះក្មេងតូច បងឆ្លល់ខ្លួនឯងដែរទៅណាមកណាងាកខឹងងាកខឹងអីវាថៃហ្នឹងអីវាដូចគេដតីមើលហើយអញអាណាមានពេលលួងលួងលងហត់ដែរអញដាក់ខ្ជិលខ្វល់ខ្ជិលអីដាក់ Freshy មកកំប៉ុងសិនណា ខឹងគ្នាមែនកូន ហ្នឹងហើយពុណៃហេ អូ ណាណាណាគេហ្នឹង ប្រូអើកូនហើយកូនខឹងគ្នាទីជួថ្ងៃឡើងដើមជើយើងធ្លាក់កូនយើងជាប្តីប្រពន្ធយើងរੂគ្នាទៅ ចាំខ្ញុំលួងអូនណាចុះមកវិញមកមកមកបងសុំទោសមកចុះមកវិញមកមកផឹក Freshy ឲ្យតិចចិត្ត អាឡូចង់ជួបយកបើ អី អត់បានទេចង់ជួបយកបើ500ដុល្លារ អេហេសលេងណាគេទៀតអីហ្នឹង អាយ៉ា អីដូចគ្នាម្លេះហេមិនបានធ្វើដៃចឹងបាបងាប់ហើយ អូយសំទោស សុំទោស តែកុំកុំឆ្លោះគ្នាចឹងសម្រួលគ្នាទៅ បាទបាទចាំខ្ញុំសម្រួលអត់អីទេ អាចថាបើសម្រួលមិនត្រូវតែហៅប្រពន្ធខ្ញុំមកជួយសម្រួលប្រពន្ធខ្ញុំមកដឹងតែត្រូវគ្នាហ្មង អត់អីទេខ្ញុំ ឥឡូវតែទៅប្រពន្ធខ្ញុំមកបន្តិចឯង បាទ អាឡូអូននេះអូនមកជួយសម្រួលគ្នាបន្តិចអំពើហិង្សាកើតឡើងឥឡូវហើយរវាងប្តីប្រពន្ធមកគូ OK បាទអីចុះមកអូនចុះមកឃើញគាត់មានសន្តានចិត្តល្អមិនមកហៅគាត់បាយមួយយើងមកពេលមកមិនអីទេមកមកមកចុះមកមកអូនចុះមកលឿនមកមក អូអីគេនង នេះគេហៅថាទឹកផ្លែឈើ Freshy ខ្ញុំខ្លះសេឲ្យតិចតិចអញ្ចឹងញ៉ាំកាន់តែឆ្ងាញ់ហើយពូនុយហើយនឹងប្រពន្ធញ៉ាំម្នាក់មួយទៅណែ អូប្រូ អូពូរ៉ូណែចៃសមាន អឺហូបអើយអូនអឺ អីវ៉ា អូអូអ៊ីវ៉ាច្រឡំចៃសមានញ៉ាំចុះហើយទឹកផ្លែឈើ Freshy នេះពេលដែលយើងខ្លះសេកាន់តែតិចកាន់តែឆ្ងាញ់ហ្មងណែអូនឯងខឹងបងអញ្ចឹងអូនឯងងោខ្លាំងណាស់អូនឯងញ៉ាំមួយអឺហើយបងក៏ត្រូវការញ៉ាំមួយទៀតដែរដើម្បីឲ្យបងនឹងមានអារម្មណ៍ស្រស់ស្រាយហើយបងឯងដឹងអត់ខ្ញុំសុំណែនាំបងឯងណាពេលដែលបងឯងទៅជួបជុំគ្រួសារមិត្តភ័ក្តិឬមួយក៏ទិញជាកាដូឲ្យមេមេនៅតាមក្រុមហ៊ុនអីណាគឺនេះទិញទឹកផ្លែឈើ Freshy មកដាក់ឲ្យគ្រប់មុខទៅហើយយកទៅជូនគាត់ណានិយាយទៅគឺជាកាដូដែលស័ក្តិសមហើយថ្លៃថ្នូរបំផុតហើយអ្វីដែលពិសេសនោះគឺថាពេលដែលយើងទៅជួបជុំមិត្តភ័ក្តិជួបជុំបងប្អូនយើងញ៉ាំអាហារជុំគ្នាបើយើងដាក់ទឹកផ្លែឈើ Freshy នេះទៀតណារត់តែឆ្ងាញ់ជាមួយនឹងម្ហូបនឹងទៀតនិយាយទៅ the best ណាបង អឺល្អមែនតើកូនហើយក្លាសេចាក់ហ្នឹងកាន់តែឆ្ងាញ់ហើយមានបានរសជាតិ អូហ្នឹងហើយបងទឹកផ្លែឈើ Freshy នេះហាមាន6រសជាតិមានដូចជា Freshy ទឹកតឡាចឆ្ងាញ់ត្រជាក់ជួយកាត់បន្ថយភាពតានតឹងហើយធ្វើឲ្យអារម្មណ៍យើងនឹងស្រស់ស្រាយហើយមួយទៀតនោះគឺ Freshy តែទឹកឃ្មុំជួយធ្វើឲ្យសាឡាបំពង់កនិងបង្កើនប្រព័ន្ធភាពស៊ាំឲ្យកាន់តែរឹងមាំជាងមុនហើយមួយទៀតនោះគឺ Freshy ទឹកសណ្ដែកជួយផ្ដល់ប្រូតេអ៊ីនល្អសម្រាប់រាងកាយនិងបង្កើនភាពរឹងមាំនៃឆ្អឹងហើយមួយទៀតនោះគឺ Freshy Pom ជួយកាត់បន្ថយភាពមួម៉ៅនិងជួយឲ្យប្រព័ន្ធរាងកាយយើងនឹងដំណើរការបានល្អហើយមួយទៀតនោះគឺ Freshy ទំពាំងបាយជូរវាជួយបង្កើនធម៌ពលឲ្យមានកម្លាំងពេញមួយថ្ងៃតែម្ដងហើយចុងក្រោយគេនោះគឺ Freshy គូលែនឆ្ងាញ់ជក់ចិត្តដូចបានញ៉ាំផ្លែគូលែនស្រស់ស្រស់ពិតពិត100%អញ្ចឹងហើយដូចខ្ញុំបានបញ្ជាក់បងមុននឹងអញ្ចឹងបើយើងបានញ៉ាំទឹកផ្លែឈើ Freshy ក្លាសេឲ្យកាន់តែត្រជាក់គឺកាន់តែឆ្ងាញ់ហ្មងបង អឺឆ្ងាញ់មែនតើកូនអាក្លាសេចាក់ចាក់ហ្នឹងកាន់តែឆ្ងាញ់ទៀត